នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ជាភិរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហស្សដើម្បីកើតខែមិថុនឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយដល់ត្រូវនឹងថ្ងៃទី9ខែកុម្ភៈគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញអស់លោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អាមេរិកអះអាងថាកម្ពុជាបានជំពាក់បំណុលសហរដ្ឋអាមេរិកស្របជាង600លានដុល្លារហើយរដ្ឋាភិបាលអាមេរិកគ្មានសិទ្ធិលុបចោលនោះទេសាលាតូតំកល់បោះចោតរបស់តុលាការក្រុងភ្នំពេញជំរឿងជំវិញរឿងក្តីលោកសំរាំងស៊ីតុលាការក៏ហៅបេក្ខជនឈរឈ្មោះចៅសង្កាត់របស់គណៈបកប្រឆាំងនៅខេត្តប៉ៃលិនម្នាក់ទៅបំភ្លឺរឿងប្តឹងលុបចោលឈ្មោះអ្នកជនជាតិវៀតណាមនៅក្នុងបញ្ជីបោះឆ្នោត មន្ត្រីជំនាញខាងអាវុធគីមីបានតតឯកសារឋានថាមានអាវុធគីមីនៅខេត្តស្វាយរៀងនោះនៅឡើយរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពីស្ដាមន្ត្រីនាំពាក្យកាយឡៃអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសសហរដ្ឋអាមេរិកអ្នកស្រីអាណាជីអាឡែនបញ្ជាក់ថារដ្ឋាភិបាលថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំពុំមានអំណាចផ្លូវច្បាប់លុបចោលបំណុលកម្ពុជាជាប់នោះទេលុះត្
ដែលបានជួយគ្លួនដើម្បីស្វែងរកដំណោះស្រាយសមស្របចំពោះបញ្ហាបំណុលនេះពលគឺភ្លាមៗចាប់តាំងពីក្រោយពេលដែលមានកិច្ចចរចាក្លឹបប៉ារីឆ្នាំ1៩៣៥មកម្លេះប្រសាររបស់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសសហរដ្ឋអាមេរិកធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបន្តជំរុញឲ្យអាមេរិកលុបចោលបំណុលចាស់ ក្នុងពិធីបញ្ចុះខាងសីមានៅខេត្តព្រះវិហារនៅការពីព្រឹកថ្ងៃពុធលោកហ៊ុនសែនបានចំអកត្រដល់សហរដ្ឋអាមេរិកថាអាមេរិកទម្លាក់គ្រាប់បែកលើខ្មែរហើយទាលុយពីខ្មែរថែមទៀតតើតើនឹងរឿងបំណុលនេះអាយអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំមុនរងឲ្យដឹងថាអ្នកជំនាញរបស់ភាគីទាំងសងខាងកំពុងពិនិត្យបញ្ជីស្នាមហេតុផលនានាតែពុំអាចបញ្ចូលទៅក្នុងបំណុលនេះបាននឹងការពិភាក្សាគ្នាដោយមានអំណះអំណាងរៀងៗខ
បំណុលទាំងនេះត្រូវបានបង្វែរទុកសម្រាប់យកទៅប្រើប្រាស់ក្នុងមូលនិធិសិក្សាធិការដូចជាករណីប្រទេសវៀតណាមបានធ្វើកន្លងទៅក្នុងការសងបំណុលអាមេរិកលោកថាគួរបង្កើតមូលនិធិសិក្សាធិការកម្ពុជាមួយតែប្រាក់សំណងទាំងនេះនឹងត្រូវបង្វែរចូលមូលនិធិនេះសម្រាប់ទុកផ្គត់ផ្គង់សាលារៀននៅក្នុងប្រទេសកម្ពុជាឬសិស្សានុសិស្សបញ្ញវន្តកម្ពុជាដែលមានបំណងចង់មកសិក្សានៅសហរដ្ឋអាមេរិកហើយយុទ្ធសាស្ត្រនេះគឺជាដំណោះស្រាយឈ្ន
ប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាអតូលោកសំរិទ្ធសុផលសម្រេចតម្កល់សាលក្រមរបស់តុលាការក្រុងភ្នំពេញទុកជាបានការជុំវិញរឿងក្តីបេបកប្រឆាំង លោកសំរងស៊ីត្រូវបានមន្ត្រីជំនិតរបស់លោកហ៊ុនសែនប្តឹងដោយចោទប្រកាន់ថាមេបកប្រឆាំងរូបនេះបានបរហាគេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែចោទថាបានទិញទឹកចិត្តអ្នកក្រីក្រឲ្យចុចឡាយ Facebook និងទិញឡាយឲ្យមានចំនួនកើនឡើងជាង Facebook របស់លោកសំរងស៊ីបាទលោកមមនីរតរាយការណ៍អំពីរឿងនេះ ការប្រកាសសាលិកាដែលធ្វើឡើងការពីព្រឹកថ្ងៃទី 9កុម្ភៈត្រូវបានមីធីវីការពីក្តីឲ្យលោកសំរងស៊ីចាត់ទុកថាជាសេចក្តីសម្រេចដែលធ្វើឡើងដល់តក់ក្រហល់ជាពិសេសជានិស្សិតនោះសាលិកានេះជាការផ្ដល់ភាពអយុត្តិធម៌បន្ថែមទៀតដល់កូនក្តីរបស់ខ្លួនលោកសំសកងដែលជាមីធីវីការពីក្តីឲ្យមេបកប្រឆាំងបង្ហាញការសោកស្ដាយដែលក្រុមប្រឹក្សាជំនុំជម្រះសាលាអូតូនៅតែរក្សាបទចោទប្រឆាំងលោកសំរងស៊ីដោយសារក្រុមរបស់តុលាការក្រុ
ือลูกสามแดงสี่
ยานามีทวีรูปนี้ไปแจ้งจมโหธาหนึ่งประดังมันต่อเทียบประชังสาธิการนี้เติมตุลาการกัมพูล ได้ซาจึงเคยเนี่ยซาดิกาได้ทีซาดิกากำลังบกให้กัดตุกจีจมพูมกให้ยืนนั่งเรียบจำเปรียบเรียมวยซ้ำซ้อมติดตามการกำหนดบัตรชีวะได้ซาชีวะเคยตุกเปรียบเปรียมวยคล้ายจับปีกายจับตัวดำนั่งพิซาดิกาจังยืนนั่งเรียบจำบรรดังซาตุกนี้เอาจะตามกำหนดบัตรชีวะลูกสำเร็จสปอร์ตได้เก็บประเทียนกรมประชาจุ่มนุ่มจุ่มเรียนในสิทธิเสือตัวสลาวโตบานประกาศซาดิกาโดยชาประฮะหนึ่งปราบเปรียบอย่างใคร ขนมเปรประกาศซาลิกาได้เมียนวอเตเมียนแต่ดามันดังรัตตะไวนี้คือโลกซอมซื่นได้ที่มันไตรสนาตบะโลกคนแต่นุ่นโดยไล่ลูกซอมตะโกงได้ที่มีทีวีกาเปียก็ได้ลูกซอมเรียงซีเวงคือมอกโจรวมสดาบกาประกาศซาลิกามันต้วนไปเลยบาตูชิแบบนาลูกซอมซื่นดำนางดามันดังปีคางปะไปจี้จนการไปเชียเมียนโซตะเทนิยมท่าใส่กระไดสำไรระบอเจ้ากรามโนเปรลิเพื่อเอาโลกในโลกคนแต่เป็นจัดเป็นเท่า ลูกมันต่อท่าตุลาการปัจจุบันปลอดเพียบเติมเต้าหนึ่งช่วยโรคยุติธรรมเราดูโลกจีจนโรคกลุ่มแมนยังเป็นเจ้าหน้าที่ตุลาการตลาดบงที่จะนิพนธ์ไปก็โดยจะสลาโต้ในทางนี้บานปากกาสากรมตอนที่ตัวโลกซ้อมสีน้องปีบอดบอร์ฮาเกจิสหาเตียนะได้เชื่อปลายปลาในช่วงบอกย้อมน้องเนียมจีบทเทียนกรมการเงินเกี่ยงตัวเฟซบุ๊กบอกขนาดประชาชนการเชียจุ่มวิ่งเพียบจุ่มโรงจุ่มระเนี่ยการปิดใครไปชิกาชนำปีปอนอับประมุ่ยตุลาการกรมพรมเป่ง บานประดันเตียตัวลูกซอมเรียงซีโดยปิ่นในเลยจำนวนดับเรียนเรียลหนึ่งบองซองจมวิจัดเต่าดามันดังจำนวนดับปรามเรียนเรียลตามเมียตราปรามรอยปรามหนึ่งเมียตราปรามรอยดับในกรมพรมตวนอ่องหายในเรื่องก็ได้นี่การปิดใครมีเนียชนำปีปอนอับประมุ่ยลูกซอมเรียงซีโรงกาจอท่าบานบอกฮอนเลอร์เฟซบุ๊กระบอกลูกโดยจอดประกันลูกในยุโรปทำมันตรีหนึ่งลูกซอมซื้นได้จิมันตรีสนับสนุนลูกคนแตนท้า บางพี่ยิมเต็งตึกจะแนกไกรกรอเอาใจร้ายหนึ่งติงลายเอเมียนจำนวนการลายจิ้งเฟซบุ๊กระบอกลูกซามแรงซีกึศมดอปีนี่ลูกซามแรงซีได้ตระบังรัฐบาลบัดเพลมันออยเบิร์โจประเทศวิ่งเต่าคมปวดตะลอยสำนองเรื่องตามเพลาตุลาการประหารประบายเรื่องก็ได้ต่อหายจุ่มวิงการประกวดไปเจงขี้เนี่ยดันดามไปเชื่อประยิบเพียบตามการใจร้ายเฟซบุ๊กนี่ลูกซอมเสือนดำนางออยดำมันดังบานจมออยเมปะประชังท่าปีปีเลยเต่า ลูกสามแรงสีบ้านระบบเก่าไอ้ได้กิตไตเฮาท้าชีนิโยรัฐมนตรีเฟซบุ๊กบัดที่เต่าหนึ่งจำนวนหลายระบบลูกคนแสนขยมมอมันนีรัฐอาซีเซรัยพนมเปิงบ้านลูกในนั้นกับปุ่งสตาร์กรรมทิพย์สายระบบฝึกชูอาซีเซรัยปีรัฐนิวอสันตันสกามจุนคณะปะสังกูเชิดนักขัดไปเล่นมาเนะไต่บานเปรียริยาโรงออมสลาดดับบงคัดก็หายเตอร์บงพลือปีบอดบอร์ฮาเก้ประชีพประวัติสกามจุนรูปนี้อ่างท่าบ้านโรคเคินเพียบบรรพกระไดอมปีจุนจีเวียดนามจำนวนเชียงสามสิบเนี้ยบ้านแ
ដោយសារតែរឿងនេះមានការប្រឆាំងនៅក្រុងបៃលិនហៅដីកាកោះរបស់តុលាការថាជាការគំរាមកំហែងផ្នែកនយោបាយមកលើគណៈបកខ្លួនមុនពេលបោះឆ្នោតប្រធានរដ្ឋបាលគណៈបកសង្គ្រោះជាតិខេត្តបៃលិននិងជាបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសចៅសង្កាត់បៃលិន លោកឈុនចន្ទដាឲ្យដឹងនៅថ្ងៃទី9កុម្ភៈថាលោកបានដឹងដល់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តដើម្បីស្នើសុំឲ្យលោកឈ្មោះជួយជាតិវៀតណាមចំនួន30នាក់ក្រោយពីរកឃើញអ្នកទាំងនោះបានចុះឈ្មោះបោះឆ្នោតរួចមកហើយលោកអះអាងថាលោកមានសាក្សីបញ្ជាក់យ៉ាងច្បាស់ថាអ្នកទាំងនោះជាជនបរទេសពិតប្រាកដលោកបន្ថែមថាក្រោយពីលោកដាក់ពាក្យប្តឹងបានជាង1ខែស្រាប់តែលោកខ្លាចទៅជាជនសង្ស័យទៅវិញ ទីមួយតាមរយៈបងប្អូនយើងឯកតអ្នកនៅបៃលិនគឺតែចាក់ពីច្រើនជាអ្នកតស៊ូតែយើងបានយល់ថាថាខ្មែររហមនោះអញ្ចឹងគាត់ជាអ្នកនៅបៃលិនយូរអញ្ចឹងអ្នកដែលចូលមកនៅថ្មីគាត់ស្គាល់មកអ្នកហ្នឹងជាវៀតណាមពីអីអញ្ចឹងអ្នកណាជាខ្មែរអញ្ចឹងគាត់ស្គាល់ហើយមកនៅយូរហ្នឹងហើយហើយពួកហ្នឹងថាតែបានធ្វើអត្តសញ្ញាណប័ណ្ណហើយទៅដូរឈ្មោះទាំងអស់ដូរឈ្មោះដូរតកូលហ្នឹងអញ្ចឹងបាទហើយគាត់ស្
ពីប្រាំបួនកុម្ភៈប៉ុន្តែរាជការកោះចុះថ្ងៃទី 7 កុម្ភៈឆ្នាំ 2017 ដែលចុះហត្ថលេខាដោយបរិយាញ្ញារងអមសាលាដំបងខេត្តប៉ៃលិនលោកថុលកំភឹងបង្កប់ឲ្យលោកឈុនចន្ទដាសកម្មជនគណៈបកសង្គ្រោះជាតិខេត្តមួយនេះឲ្យចូលទៅបំភ្លឺតុលាការនៅថ្ងៃទី 20 កុម្ភៈតាមពាក្យបណ្ដឹងរបស់ពលរដ្ឋចំនួន 3 នាក់ពីបទបរិហាគេដែលប្រព្រឹត្តទៅនៅសង្កាត់ប៉ៃលិន ពលរដ្ឋទាំង 3 នាក់ស្ថិតក្នុងចំណោមពលរដ្ឋ 39នាក់ដែលសកម្មជនគណៈបកប្រឆាំងប្តឹងឲ្យលោក
อาซีเซรัยปุ่มตอนอาจโรคประพบจะตรงปูรอดจังใบเนื้อนุ่มดังใบสะสู่บันแท้จุ่มวิ่งไปหาในบานตีตัวกี่ยังนี้ได้ลูกชนจันดาอ่างท่าปูรอดได้ลูกดักเปียดดังจังนุ่มปุ๊กเก้เหมือนจับอารมณ์ตึกดังลูกหนุ่มตีก็ปนตายอาจเมียนเนี่ยเนื้อปีคร้อยขนมสำนมเรื่องนี้ โอเยอร์มันสาธุเต้าได้พวกนักล่าประทังก่อนมันจองไอ้เจ้าตัวไอ้เรื่องนี้มันแม่เจอเรื่องรอดต่อไปนี้ด้วยคนมันแม่เจอกันในเรื่องกรมตอนไอ้เต้คอนเจอเรื่องโยงสบักในสระบักนาคำเมื่อกี้มันเอาเชียงบ่อเต้บักนาวจังการตรวจสมุกโยนเงินสถานคอเต้ไอ้ดาวเปลือยโยงเราเคยทำอย่างนั้นเงินตามกับหน้าติดเชียงบ่อเต้โยงเราแต่ก็ได้หลุดสมุกตึงมันไตรสำรับสำรู้สมัยกงการปีสถิตมนุษย์อัดฮอกประจำแคดบัดดบบงลูกยินมิงลี่เลือกหลังท่า ปัญหานี้ผมเมนกี่เรื่องได้เติมดังเจ้าประกันปีบอดบริหารเกตหรือมันไตรกณะปะประช่างหนุ่มตีลูกมันจะทำมูลค่าได้บรรเทาดังเพราะกรมประชาธรรมนุนบานปฏิเสธจมพุ่มบันดังนี้รวยหมกหายสำนักยังยืดเคยทำกรมยืดปัญหานี้หมกบ่มป่วนในปริยัติกาบอกเช่าอันตะขัดจิตมหาวิทยุยืนกอบไม่ตกปัญหาในเจ้าตั้งกรมอ่อยลุ่มเบียดทับดังสัตว์หอยชูอ่อยปักปอนอ่อยกาบอกเช่าในการใบดีที่ดำเนินการสังขารดับประชีพปลอดไม่บ่มันไตรกณะปะประช่างแคดไปเล่นอ่อยดังท่าปูรัดได
ដែលមានការបង្ខំឲ្យប្រជាជនត្រូវចេញពីផ្ទះ ក្រោយពេលដែលអាជ្ញាធរខេត្តនិងរាជរដ្ឋាភិបាលបានប្រកាសចាត់វិធានការក្តៅចំពោះបទល្មើសនេះដំបន់បឹងទន្លេសាបជាបន្តបន្ទាប់ប្រជាពលរដ្ឋបានចាក់ទៀតថាដោយឡែកបទល្មើសមួយចំនួនផ្សេងទៀតដូចជាការដាក់លបនៅតែកើតមានដោយសារថាអាជ្ញាធរខេត្តអនុញ្ញាតឲ្យប្រជាពលរដ្ឋដាក់របាំងលបប្រវែងប្រមាណ 200 ម៉ែត្របាទលោកសុលសុភនារាជការអំពីរឿងនេះប្រជាពលរដ្ឋស្នើឲ្យអាជ្ញាធរខេត្តឬរាជរដ្ឋាភិបាលចុះចាត់វិធានការបទល្មើសនេះសាដល់ទីតាំងបឹងទន្លេសាបតលនិងចុះជាប្រចាំទើបមានប្រសិទ្ធភាពច្រើនជាង ការស្នើនេះដោយពួកគាត់អះអាងថាបទល្មើសនេសាទមួយចំនួនបានថយចុះបន្តិចនៅតំបន់ខ្លះនិងបានតែមួយរយៈពេលខ្លីក្រោយមកគឺកើតឡើងវិញដដែលដោយប្រជានេសាទមួយចំនួនមិនបានគោរពតាមអ្វីដែលអាជ្ញាធរខេត្តកំណត់ទេពលរដ្ឋនៅឃុំផាត់សំដាយមួយរូបសុំមិនបញ្ចេញឈ្មោះមានប្រសាសន៍ថាបទល្មើសនេសាទដោយជិះការដាក់របាំងលបលូស្បៃមុងពិសេសនៅតាមព្រៃគឺអាជ្ញាធរមិនក្រាបគ្មានសល់ប៉ុន្តែនៅក្នុងបឹងទន្លេសាបវិញនៅតែកើតមាន លោកអះអាងថារបាំងលបលុករឹសនរហើយគឺមិនមាននៅលើផ្ទៃទឹកទេពីព្រោះក្រុមជលមឺតដាក់ពលិចក្នុងទឹកមិនឲ្យគេមើលឃើញឡើយតែអ្នកធ្វើការបើថាតែមកបើសធម្មតាមើលនឹងមើលឃើញវាអត់មានរបាំងទេមើលគេទៅតែបើដល់បើកកណោទៅចាំមកកន្លែងណាដែលពំពំហ្នឹងលោកគ្រូនិយាយវេលាហ្នឹងឯងហើយវាពី3 គីឡូដីហ្នឹងចេញពីមាត់ស្រីទៅដល់របាំងហ្នឹងមិនខុសគ្នានេះពលរដ្ឋនៅឃុំចំណាលើដែលតែងតែទៅនេសាទនៅតំបន់បឹងមួយចំនួននៅឃុំផ
ពលគឺពីមុនមានរបាំងលបឬនរ៉ាវប្រវែងប្រមាណ 1 គីឡូម៉ែត្រឬលើសពីនេះលោកថាបលមើលទាំងនេះបាត់ប្រហែល 5 នឹងស្នើឲ្យពលរដ្ឋអាចដាក់របាំងលបលុករឹសលបនរ៉ាវប្រវែង 200 ទៅ 300 ម៉ែត្រនិងមានក្រឡា 2 ហ៊ុនរដ្ឋបាលសាលាខេត្តបញ្ជាក់ថានៅក្នុងវេទិកានោះអាជ្ញាធរសម្រេចមិនបង្ក្រាបនិងរុះរើលបលុករឹសលបនរ៉ាវប្រវែងក្រោម 200 ម៉ែត្រនិងមានក្រឡា 3 ហ៊ុនទេប៉ុន្តែត្រូវដាក់នៅទីតាំងដែលកំណត់ក្នុងប្រកាសនិងមន្ត្រីការព្រៃលើកទឹកធ្វើកន្លងឡើយហើយត្រូវដាក់ឆ្ងាយពីច្រាំង 4 គីឡូម៉ែត្រនិងឆ្
ដែលបានបង្កើតការប្រព្រឹត្តទៅនៅសង្កាត់ប៉ៃលិននិងផ្ដល់ព័ត៌មានពិតដល់អាជ្ញាធរដើម្បីចាត់វិធានការអ្នកនៅពីក្រោយខ្នងបទល្មើសទាំងនោះព្រមទាំងព្រមមានដល់មន្ត្រីពាក់ព័ន្ធបទល្មើសឲ្យដកខ្លួនចេញ
ប្រធានអង្គការអភិរក្សធនធានជលផលនិងព្រៃឈើលោកកែវសុខុមមានប្រសាសន៍ថា បទល្មើសនេសាទនៅតំបន់ខ្លះដូចជាតាមព្រៃគឺបាត់អស់ប៉ុន្តែបទល្មើសនៅក្នុងបឹងទន្លេសាបនៅតែកើតមាន កើតមានក្រោយពេលអាជ្ញាធរខេត្តអនុញ្ញាតឲ្យពលរដ្ឋអាចដាក់របាំងលបលុករឺលបនៅរាវប្រវែងក្រោមពីរយម៉ែត្រប៉ុន្តែជាក់ស្ដែងពួកគេដាក់លើសពីនេះក្រៅពីបទល្មើសដាក់របាំងលបរាប់ពាន់ម៉ែត្រគឺមានបទល្មើសអូសឈប់និងរុញស៊ីបនៅពេលយប់ជាដើម លោកយល់ថាដើម្បីឲ្យវិធានការរបស់រាជរដ្ឋាភិបាលមានប្រសិទ្ធភាពអាជ្ញាធរត្រូវបញ្ជូនកម្លាំងចុះអនុវត្តច្បាប់ជាប្រចាំនៅលើផ្ទៃបឹងទន្លេសាបតែម្ដងលោកថាប្រសិនបើប្រើកម្លាំងអាជ្ញាធរឬមន្ត្រីជំនាញថ្នាក់មូលដ្ឋានឲ្យអនុវត្តវិធានការបង្ក្រាបគឺមិនមានប្រសិទ្ធភាពឡើយ ខ្ញុំបាទសោតសុប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាមបាទតេតតងនឹងបទល្មើសនេសាទនេះដែរនៅខេត្តព្រៃវែងនៅវិញមន្ត្រីជលផលខេត្តកំពង់រៀបចំផែនការចុះបង្ក្រាបបទល្មើសនេសាទនៅក្នុងចំណុចបឹងខ្សាច់ឬហៅថាបឹងស្នេហ៍ប៉ែកខាងត្បូងស្ថិតនៅក្នុងឃុំរក្សាជ័យស្រុកបាភ្នំជាថ្មីម្ដងទៀតក្រោយពេលដែលបានទប់ស្កាត់កន្លងមកមិនមានប្រសិទ្ធភាពបាទនៃខណ្ឌ រដ្ឋបាលជលផលខេត្តព្រៃវែងលោកអ៊ុនស៊ីណាតបញ្ជាក់ថាលោកនឹងបញ្ជូនកម្លាំងចុះទៅបង្ក្រាបម្ដងទៀតនៅក្នុងសប្ដាហ៍នេះឬក៏សប្ដាហ៍ក្រោយទោះយ៉ាងណាលោកត្អូនត្អែពីការលំបាកដោយសារប្រែប្រជាពលរដ្ឋទុបទឹកនោះធ្វើស្រែប្រាំងដែលមិនអាចឲ្យអាជ្ញាធរជំនាញបើកទូកទៅកាន់តំបន់មានបទល្មើសនោះសាធនោះបាន กำลังหมดใบบุญหมดคุยยิงจบคาเฟ่กันเลยอาบุรีอันนี้ยิงจบกระดาษกันเลยหมดละหมดกันเลยอาบุรีนะไปแต่นั่งยิงแม่นอัดเธอดิยิงเธอยิงเรียนอะไรกันซะสมัครให้ครบครันก่อนก่อนท่าเวลตุกบังอะไรนั่งเวลปรับแผนปูนทางไงนั่งอะไรยิงก็บอกเอาหัวจูอะไรในลานตัดกระโนดจูอะไรกระดาษกระโนดคือทนทนเวลมันจะจูอะไรยี่ ដល់ខែហ្នឹងវាប្របាក់អីនៅកន្លែងផ្សេងផ្សេងដឹកកណោតនៅឯតាចឹងណាបាទលោកអូនស៊ីណាតក៏អំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមសហការជាមួយអាជ្ញាធរហើយប្រាប់អំពីតអសញ្ញាណអ្នកប្រព្រឹត្តបទល្មើសនេសាទដើម្បីស្រាវជ្រាវហើយឈានទៅដល់ការខ្វាត់ខ្លួនប្រសិនបើពួកគេនៅតែមិនរៀងចាលអាជ្ញាធរជលផលនៅតែអះអាងថាពួកគាត់តែងតែបានចុះបង្ក្រាបបទល្មើសនេសាទនៅតំបន់បឹងស្នេហ៍នោះជាបន្តបន្ទាប់ចំណែកប្រជាពលរដ្
ដែលត្រូវបានគេរីបណ្ដាក់គ្នាជីជួជីជួកាត់មុខទឹកនៅលើផ្ទៃបឹងចំណុចបឹងខាច់សរឬបឹងស្នែប៉ែកខាងត្បូងចន្លោះពីភូមិតាងើយក្នុងឃុំរូងដំរីនិងភូមិតែកសរឃុំរយៈជ័យស្រុកបាភ្នំខេត្តព្រៃវែងប្រជាពលរដ្ឋអំពាវនាវឲ្យអាជ្ញាធរជំនាញចុះបង្ក្រាប ផ្ទាល់ជាជាងបានតែនិយាយតាមបីស្ដារធនធានមច្ឆាជាតិឲ្យនៅក្នុងបឹងខ្សាច់សឬក៏បឹងស្នែប៉ែកខាងត្បូងនោះឲ្យសម្បូរឡើងវិញនិងអាចអនុញ្ញាតឲ្យពលរដ្ឋធ្វើរិះសាជាលក្ខណៈគ្រួសារដែលច្បាប់ជលផលអនុញ្ញាតឲ្យគឺអាចរកត្រីបាននៅក្នុងទំហំ1/3នៃផ្ទៃទឹក ចាលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់អាស៊ីសេរីពីរដ្ឋធានី Washington មន្ត្រីសង្គមស៊ីវិលនិងភ្ញៀវទេសចររិគុណអាជ្ញាធរខេត្តព្រះសីហនុជាពិសេសគឺមន្ត្រីរដ្ឋបាលប្រៃឈើនិងបរិស្ថានថាបណ្ដោយឲ្យមានសកម្មភាពកាប់រួមរំលំដើមឈើធំៗនៅសង្កាត់កោះរុងពីសំណាក់ឈ្មួញនិងអ្នកមានអំណាចចាពួកគេព្រួយបារម្ភពីការបាត់បង់ប្រៃឈើធម្មជាតិនៅលើកោះរុងប្រសិនបរដ្ឋបាលខេត្តនេះមិនមានវិធានការទប់ស្កាត់ឲ្យបានទាន់ពេលវេលា បានសេចក្តីរាយការណ៍ដាច់ឡែកមួយទៀតគឺរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅថ្ងៃទី9ខែកុម្ភៈនេះបានចេញសេចក្តីសម្រេចឲ្យបង្កើតគណៈកម្មការចំពោះកិច្ចស្រាវជ្រាវរកករណីអ្នកកសែតរងគ្រោះថ្នាក់នៅខេត្តរតនគិរីដែលមានសមាជិកដប់មួយរូបក្នុងនោះមានមន្ត្រីថ្នាក់ក្រសួងនិងតំណាងសមាគមអ្នកកសែត និងចំនួន5អង្គភាពចូលរួមនៅក្នុងការមានអ្នកផងដែរបាទលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះគណៈកម្មការចំពោះកិច្ចនៃក្រសួងព័ត៌មានក្រុងធ្វើដំណើរមកកាន់ខេត្តរតនគិរីដែលដើមសប្តាហ៍ក្រោយដើម្បីស្រាវជ្រាវមូលហេតុនៃអំពើហិង្សាពីបំផ្លាញរថយន្តអ្នកកសែតដែលចោះយកព័ត៌មាននៅស្រុកវឿនសៃ
ประเทศคณะกรรมการชมพูกันนั่งเชียร์นูรัตเลขาธิการกระทรวงพลเมืองลูกอกกึมเซิง บัญชีนักงานตีประมวลคายคอมเพลนิธากาสร้างเชื่อรองหัดพอลเปิดประกาศมวยหนึ่งทวีลางในเกิดลายการหัดตัวดัมเบิลเราเคยอ่างหัดเจ๊เละหัตตาเนี่ยแซดได้รุ่งกุศลเจ๊ตึนตึนหนึ่งหัดพอลไปคละดัมเบิลโบกสรบเลตพอลทวีการสนทานเลือกเชี่ยสำนักหนึ่งดำนอสลายจูนรัฐมนตรีสมรัฐลูกท่านนี้เชี่ยสำไรการบอกกระทรวงพลเมืองมันต่อปีนักสาพลเมืองหนึ่งกรมบานทวีลใบการเสด็จปีการพรำเปิดหังสารมโลปีเชี่ยจีเบียเนี่ยสาพลเมือง การปิดการที่ปีคายกัมเพะดำนางเนี่ยแซดดารงอำเภอหังซาบ้านอำเภอวิวนิวเอาอัญญาทอคายรัตนกิรีช่วยรองยุติทอกราวเปลือยยุนเนี่ยแซดพิเครื่องขนมจำนาวรถยุนใบเครื่องตระบ้านมนุษย์ปีกรมมือกรมพิยมบากูยุนบกรถยุนเนี่ยแซดหมดจอมอกมนุษย์มือกรมเตี๊ยมันยกชื่อบังกอบไดโก้ดะลือเพลย์ ดำใบบรรชุบรถยนต์ให้มนุษย์ประมาณดับเนี้ยประดับได้ดำบองชื่อดำบองได้หนึ่งอยู่ปรุษคลีวีบำใบกระเจาะรถยนต์เนี่ยกระแซดการปิดไงตีมวยคายกบแพะปัตตายกรมเนี่ยกระแซดจิกขนมรถยนต์พี่มรถเกยปีกาวีประหานี่แนะนำเพียดังเชียอภิบาลรองคายรัตนกิรีลูกยามสำเอิญบรรเจ้าท่า ลูกมันตอนบานตัวระบายกาสปีสมัครเกย์แปะปอนเรืองรางนี่เดลายกรมตายอัญญาทอเตรียมสหการชิมูกรมการนิสนะกระทรวงได้มีมบนองสราวชีวเรืองนิดตอลที่คณะมานั่งบ้าเธอจะจังว่าปีมุ่นปีแต่โจรมีแต่สราวเชียร์ยังไงวิศวะสิสไรมันอาจจะตองสนองกาปุลีคายรัตนกิรีลูกเงินเกินสมบัจเจปัญหาในบานเต้นในทั้งไงตีประมวลคายกรมแพะ ตุบใบชียังนี่ก็ได้เนี่ยนองเปี้ยนังชีประเรียอัญญารองสลาดำบงแคดรัตนกิรีลูกมอมันดาบัญชีท่าอธิการผู้ลิสรกวนไส้บันปลอระบายกาปีองไฮแตะตึนการในการเมียนครุษณะจมพูเนี่ยกระแซดมอกมันตรัยอัจการุ่ยเฮยปัตตัยมันเคยเมียนองไฮแปะปวนกับปองปองเพื่อคิดเนี่ยกระแซดโดยการจับอุไลอันไหนปีกันไหนอย่างเงินนั้นมันเมียนตัวไหนดอก มันเลือกได้ไปปากวานแต่เลือกจนได้ติดมือจากในกรุณาจราจรปีกันไหนแต่ปีกุ๊บนั่งปีบรรดากระบอกตำนานเนี่ยกระแซดปรุงปีเนี้ยได้รุ่งครัวชนะซองไซท่าเนี่ยจำนวนเชื้อชุ่มโมเมงคือจะเนี่ยในปีกราวการปรามเปิดหังซาแต่ปีเลือกเลือกกรมเนี่ยกระแซดมันต่อปีเนี่ยกระแซดเจ้าโยกปรมิญจุ่มเป็นจำนวนเชื้อเขาฉบับเลยในบ่อนู่ก็บรรดาระบายการเสื้อบังเกตปัตธรรมระบอกอธิการผู้ลิสรกวนไซบังฮานท่า ทีมุ้ยคือจีกรุณาจราจรได้บอกกอลางดาวรุ่นหลักฝรั่งหนึ่งตีปีบอกกอลางดาวอยู่ประจุจำเนื้อขังสบาชิมวยอยากกระแซดขยมรัฐทวิซาลอาซีเซรีริกาพิฆาตอรัตนกิรีอัญญาโทจิตตุสกัดอาวุธกิมีนุยเคลียร์จีบซะหนึ่งประจุสกรรมมันตอนไอสนทานบานในลาวทาเมียนกรอบใบจำนวนปีดาลอัมริจมและอนาคตสมัย ตัวสวัสดิ์จัดสรรทัดขนมขายไฟเลี้ยงนุทาจีประเภทอาวุธกีมีนุ่งลอยอัญญาโทจำเนียนบัญชีทากาจบสายกับลองมกทาขนมขายไฟเลี้ยงมีอาวุธกีมีกอบกรามได้กรอนตาจิกาสันทารบสีมะหนึ่งปุจิบรอดในขนมดับบอลนุตายปนนอดาบันตอนอาโยจิกาปุตบานในลอยบาลูกฤทธิ์บิญูริกาอัมปีเรื่องนี้ อัญญาเท่าจำเนียงคางอาวุธกีมีหนึ่งจงตะศักษาสายคิริวสวายโรกาปุ้นจุ่มพวกการสันนิษฐานระบอบมันเชื่อมมโนสกรรมมาเพียบกำจัดมีนกัมพูชีฮากาตาสีมะนึ่งปูรดขนมดับบอนได้อาอังคารเบนกรอบใบปตุกสารเทศกีมีสทัดครองขาดสวายเรียงอาเกะเลขาธิการรองในอาเกะเลขาธิการรัฐานในอัญญาเท่าเจี๊ยตุบสกัดอาวุธกีมีนุยเคลียร์ชีวสร้างหนึ่งวัตจุสกรรม โลกกายด้าทลายปรับอาชีพไรทาคังสถาบันโลกมันตอนกำหนดทาปีนะดับใบบรรจุนาซินเตอร์ปินเนตในลายเจได้ซาดำหนักการนี้กำปองสถิตของการเรียบจำกำรุงในลายจะมันตอนนั้นค่ะขอบนั้นขอบไปมันเต็มลายที่มันเอาเนี่ยโอ้ยยังตอนบางโยเต็มพอเรียกว่าปินเนตในลายการไปเปิดทำไมนี่ปูรอดนางอัญญาทอขนมดับบอนรวมเตียงไม่เฉพาะมันโดกำจัดมีนกัมพูชีบ้านในดังทากรอบใบปีกรอบเจียประเภทกรอบใบกิมมี่เมียนตุ่มงวนประมาณเจียงปีรอยกิโลกรัมขนมมือกรวบ กบงกอบกรอมได้สัดขนมคมกกีสโรกรมีไฮแคสไวริงเลือกปีนี้ดำใบสวัสดิ์เพียบอัญญาโถกกรุงจิมเลียปูรอดจังปีติตังได้แก่สงสัยทางเมียนกรอบใบประเภทกีมีได้ทวีตบัดยังในได้โลกายดาบิเจธาปูรมีนี้คือกรอนได้เจกาสันนิษฐานปนเอาให้ปูรมีนจับหลวดทายอย่างนั้นหนึ่งดังเนื้อเปรย์อัญญาโถเจียตุบสกัดอาวุธกีมีโจทย์ต่อตีตังพตัวดำใบปีนิด
មន្ត្រីជំនាញដដាលអះអាងថាប្រសិនរកឃើញការពិតដោយការសន្និដ្ឋានមែនអគ្គលេខាធិការរដ្ឋាភិបាលអាវុធគីមីនឹងស្នើសុំជំនួយចំនួន3សែនដុល្លារសម្រាប់ចុះបេសកកម្មការងារដោះយកអាវុធគីមីនោះពីសំណាក់ក្រុមប្រទេសដៃគូជារដ្ឋភាគីនៃអនុសញ្ញាអាវុធគីមីនិងប្រទេសដែលទម្លាក់គ្រាប់បែកប្រភេទគីមីនេះតែម្ដង ក៏មិនអាចចុះទៅយកគ្រាប់បែកប្រភេទគីមីនេះដែរព្រោះខាងអាញាធរជំនាញអាវុធគីមីពុំមានលទ្ធភាពនឹងទឹកប្រាក់ចុះទៅបំពេញបេសកកម្មឡើយអំឡុងឆ្នាំ1996យន្តហោះទម្លាក់គ្រាប់បែកសហរដ្ឋអាមេរិកបានបើកប្រតិបត្តិការទម្លាក់គ្រាប់បែកពីដែនអាកាសដើម្បីជួយដល់កងទ័ពសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ក្នុងការបណ្ដេញទាហានវៀតណាមកុម្មុយនីសនៅប៉ៃអាគ្នេយ៍នៃប្រទេសកម្ពុជានៅជាប់ព្រំដែនប្រទេសវៀ
ក្រុងដោយប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីលោកដូណាល់ត្រាំលុបចោលបំណុលដែលសម័យលោកលន់ណល់ជំពាក់សរុបទាំងអស់ជិត៥០០លានដុល្លារដោយចាត់ទុកថាបំណុលកហ្វក់ដោយសារជំនួយអាវុធគ្រាប់បែកទាំងនោះជាពិសេសលោកហ៊ុនសែនក៏ចង់ឲ្យសហរដ្ឋអាមេរិកសងការខូចខាតបន្ថែមទៀតទោះជាយ៉ាងណាក្នុងរយៈពេល២០ឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកបានចំណាយប្រាក់ជាង១០០ដុល្លារសម្រាប់គម្រោងមនុស្សធម៌នៅកម្ពុជាដើម្បីដោះ
ដែលបានចុះហត្ថលេខាលើកលែងលោកជេរ៉ាមែនត្រូវបានមន្ត្រីនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកជេរ៉ាមែនប្រាប់អាស៊ីសេរីនៅថ្ងៃទី9កុម្ភៈឆ្នាំ2007តាមសារអេឡិចត្រូនិកថាស្ថានទូតសហរដ្ឋអាមេរិកមិនទាន់មានព័ត៌មានថ្មីនិយាយអំពីប្រធានបទនេះឡើយ ក្រៅពីស្នើសុំជាថ្មីឲ្យសហរដ្ឋអាមេរិកលុបបំណុលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថែមទាំងចំអកដាក់បកប្រឆាំងដែលលោកចោទថាជាកូនចៅសហរដ្ឋអាមេរិកនិងថាបកប្រឆាំងនឹងមិនគាំទ្រឲ្យកម្ពុជាទាមទារសហរដ្ឋអាមេរិកលុបបំណុលឡើយឥឡូវនឹងមានចលនាប្រជាពលរដ្ឋច្រើនកន្លែងបានគាំទ្រឲ្យលុបបំណុលសង្គមថាបកនយោបាយនេះនៅកម្ពុជាក៏គាំទ្រឲ្យលុបបំណុលដែរតែបកប្រឆាំងគឺជឿជាក់ថាមិនទាមទារទេព្រោះគាត
ប្រជាប្រិយភាពពីប្រជាជន ជាសិទ្ធិនៃការប្រើវោហារស័ព្ទទៅវិញមកដើម្បីធ្វើការពារសិទ្ធិសិទ្ធិនេះវិភាគនយោបាយរូបនេះបន្តថាបំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកនៅពេលនេះមិនដូចគ្នានឹងបំណុលដែលកម្ពុជាជំពាក់ចិនក្នុងសម័យខ្មែរក្រហមឡើយព្រោះចិនធ្លាប់លុបចោលបំណុលនោះមិនទោះពីមានការស្នើសុំពីលោកហ៊ុនសែនប៉ុន្តែសហរដ្ឋអាមេរិកមុននឹងឈានដល់ការលុបបំណុលប្រកាសជាពិចារណាថាតើការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរបស
ដោយសារតំណាក់ការជួបជជែកគ្នាដើម្បីពិភាក្សារឿងបំណុលហើយបន្តមកមានការដោះដូរគ្នាមួយដែលសហរដ្ឋអាមេរិកសម្រេចលុបចោលបំណុលជាថ្នូរឲ្យលោកហ៊ុនសែនដោះលែងសកម្មជនបកប្រឆាំងសកម្មជនសិទ្ធិមនុស្សនិងសកម្មជនដីធ្លីកំពុងជាប់ពន្ធនាគារដែលគេគិតថាជារឿងនយោបាយនោះដូច្នេះលោកហ៊ុនសែនអាចយកព្រួយមួយបាញ់បានសត្វពីរគឺទីមួយលោកហ៊ុនសែនត្រូវបានពលរដ្ឋសរសើរថាអាចទាមទារឲ្យសហរដ្ឋអាមេរិកលុបបំណុលដែលលោកលុននោ
ដែលបានបង្ហាញថាសន្តិភាពនិងសេរីភាពពីប្រជាជនបានលុះនឹងជាទីមេត្រីប្រជាពលរដ្ឋរស់នៅភូមិក្អោងក្នុងស្រុកកំពង់សិលាខេត្តកំពង់ចាមបានចូលរួមក្នុងសកម្មភាពប្រជាធិបតេយ្យបោះជំហានទៅមុខមួយដំណាក់កាលទៀតខ្ញុំរីករាយវិញយូអាស៊ីសេរីភ្នំពេញ បាទលោកនាយកទីមេត្រីប្រជាពលរដ្ឋរស់នៅភូមិក្អោងក្នុងស្រុកកំពង់សិលាខេត្តបសេនុរកឃើញសម្បុកអណ្ដើកលួងមួយសម្បុកចំនួន15គ្រាប់នៅតាមបណ្ដោយឆ្នេរព្រៃក្អោងកាលពីថ្ងៃទី7ខែកុម្ភៈអណ្ដើកលួងជាប្រភេទសត្វជិតផុតពូជដែលអង្គការអភិរក្សពិភពលោកនិងអង្គការក្រៅរដ្ឋាភិបាលនានាចាប់អារម្មណ៍និងផ្ដល់ជំនួយឲ្យការពារថែរក្សាប្រភេទនេះឲ្យបានខំតែបានកាលពីឆ្នាំ2005កម្ពុជាបានដាក់អណ្ដើកលួងនេះជាសត្វល្មូនតំណា
ក្រុមអភិរក្សសត្វអណ្ដើកហ្លួងរបស់រដ្ឋាភិបាលបាទសំទូរបស់រដ្ឋបាលជលផលរួមជាមួយនឹងសមាគមអភិរក្សសត្វព្រៃឬហៅកាត់ថា WCS បានធ្វើរបងព័ទ្ធជុំវិញទីតាំងសម្បុកនិងបានជួលឲ្យប្រជាពលរដ្ឋដែលបានប្រទះឃើញអណ្ដើកហ្លួងនេះឲ្យនៅយាមការពាររហូតដល់កូនអណ្ដើកទាំងនោះញាស់ចេញមកពីសម្បុកទាំងនោះកាលពីថ្ងៃទី
ការពីឆ្នាំ2015ក្រុមអភិរក្សសត្វអណ្ដើកលួងរកឃើញសម្បុកអណ្ដើកលួងនេះចំនួន4ដោយឡែកនៅឆ្នាំ2016រកឃើញតែមួយសម្បុកប៉ុណ្ណោះមន្ត្រីរដ្ឋបាលជលផលធ្លាប់លើកឡើងថាការធ្លាក់ចុះនេះដោយសារតែមានការរំខានពីការបូមខ្សាច់ការកាប់បំផ្លាញព្រៃលិចទឹកនិងការនេសាទខុសច្បាប់ជាដើម ទីប្រឹក្សាបច្ចេកទេសគម្រោងតំបន់អភិរក្សរបស់សមាគមអភិរក្សសត្វព្រៃWCA លោកសោមស៊ីថាឲ្យអាស៊ីស្រីដឹងនៅរសៀលថ្ងៃទី9ខែកុម្ភៈនេះថាបញ្ហាដែលគួរឲ្យបារម្ភបំផុតនោះគឺការផ្ដល់សិទ្ធិធ្វើអាជីវកម្មបងខ្សាច់នៅបរិវេណជំរកសត្វព្រៃធម្មជាតិអណ្ដើកលួងកំពុងស្នាក់នៅ ผมเรียกคนไทยทมมุ้ยคือไอ้บงสายมารยาทงานปีปอนต์ปอนต์มาวะนะเดินเหล่านั้นการมาเพียบนั้นการกระทรวงแรงทำปนบานปะมารยาจังยืนระดังทาเลยไลเซนส์ได้ก่อนกระทรวงก่อนเอาไปเจอกรมอุดัยเจ็บเป็นต่อเทียบหรือยังไม่ยืนระดังนั้นปัจจัยเรื่องนุ่งซาโตหรือนั้นประชาชนก่อนแคนเซิลเราด้วยนะมุ้ยเทียบคือไปเชื่อชุนก่อนนั้นแต่การในซาปียุบ ឆ្លងអីចឹងអានឹងយើងសង្ឃឹមថាគាត់ចាប់បានគាត់នឹងឲ្យយើងប៉ុន្តែក្នុងករណីខ្លះយើងអត់ដឹងណាយើងខ្លាចថាគាត់លក់ទៅទីផ្សារគាត់យកហូតយើងអត់ដឹងបើការពីខែកញ្ញាឆ្នាំ2016អង្គការសមាគមអភិរក្សសត្វព្រៃរួមជាមួយនឹងរដ្ឋបាលជលផលបានយកអណ្ដើកលួងប្រមាណ200ក្បាលចេញពីជំរកធម្មជាតិទៅចិញ្ចឹមថែរក្សានិងបង្កាត់ពូជនៅមជ្ឈមណ្ឌលអភិរក្សប្រភេទសត្វល្មូននៅក្នុងស្រុកមណ្ឌលសីមាខេត្តកោះកុង សហគមន៍ព្រៃឡង់នៅក្នុងខេត្តចំនួន4ស្រុកមានគ្នាប្រមាណជាង400នាក់បានចេញដំណើរនៅព្រឹកថ្ងៃទី9ខែកុម្ភៈនេះដើម្បីឆ្ពោះទៅកណ្ដាលព្រៃឡង់ចំណុចវាលមរែងទន្សាយក្នុងទឹកដីខេត្តស្ទឹងត្រែងដើម្បីប្រារព្ធបុណ្យរំលឹកគុណព្រៃឡង់ហើយពួកគេនឹងវិលត្រឡប់មកវិញនៅថ្ងៃទី11ខែកុម្ភៈចំណែកសហគមន៍ការពារព្រៃឡង់នៅខេត្តស្ទឹងត្រែងមានមនុស្សចូលរួមប្រមាណជិត100នាក់ បានលោកម៉ែសុធីរាយការណ៍អំពីព័ត៌មាននេះសហគមន៍ការពារព្រៃឡង់ទាំង4ខេត្តបណ្ដាញព្រះសង្ឃឯករាជ្យក្រុមយុវជនមកពីរាជធានីភ្នំពេញនិងខេត្តកោះកុងបានជួបប្រជុំគ្នានៅឃុំកាំងចាមស្រុកថ្លាប្រវត្តខេត្តស្ទឹងត្រែងដើម្បីធ្វើដំណើរទៅចូលរួមពិធីបុណ្យរំលឹកគុណព្រៃឡង់នៅព្រឹកថ្ងៃទី9ខែកុម្ភៈអ្នកសម្របសម្រួលបណ្ដាញព្រៃឡង់ខេត្តស្ទឹងត្រែងលោកជាសុខហ៊ឿនពន្យល់ថាពិធីបុណ្យនេះដើម្បី
ពិធីបាតសាសនាសូត្រមន្តឧទ្ទិសកុសលរំលឹកគុណព្រៃឡង់ដែលបានផ្ដល់ប្រជាជនសម្បូរបែបដល់សហគមន៍និងជនជាតិដើមភាគតិចលោកបន្ថែមថាពិធីបុណ្យនេះក៏ជាសកម្មភាពរួមពញាក់ស្មារតីឲ្យមហាជនចូលរួមគាំពារសម្បត្តិធម្មជាតិដែលជាកត្តាបកិច្ចយើងទាំងអស់គ្នាលោកថាសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងបានចែកគ្នាជាបីក្រុមធ្វើដំណើរទៅតំបន់ព្រៃឡង់ក្រុមទាំងនោះមួយផ្នែកមកពីស្រុកសៀមបូកនិងស្រុកថ្លាបរិវត្តប
ការជួយបីបាច់ថែរក្សាពីគាត់ធ្វើពិធីបំពោះដើមឈើនឹងដើម្បីគាត់សម្គាល់ឬក៏ទុកជាសញ្ញាមួយថាការដែលយើងការពារនឹងវាមិនអាចដាច់ឆ្ងាយពីការដែលយើងត្រូវតែគោរពត្រូវតែធ្វើពិធីតាមបែបសាសនានឹងទេលោកជាសុខហ៊ុនបន្ថែមថាសហគមន៍ព្រៃឡង់ទាំងបួនខេត្តនិងមិនតចែកពិភាក្សាគ្នារឹកយុទ្ធសាស្ត្រទប់ស្កាត់បទល្មើសព្រៃឈើខណៈវិសាលភាពព្រៃឡង់ធំធេងដែលសហគមន៍មន្ត្រីឧទ្យានុរក្សនិងសមាជិកពាក់ព័ន្ធនៅ
ពលគឺពួកគេអាចការពារបានតែមួយជ្រុងព្រៃឡង់ស្ថិតក្នុងចន្លោះខេត្តចំនួន4គឺខេត្តក្រចេះស្ទឹងត្រែងព្រះវិហារនិងខេត្កំពង់ធំត្រូវរត់ថាភិបាលប្រកាសបង្កើតជាដែនជម្រកសត្វព្រៃកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2016មានផ្ទៃដីជាង 40,000 ហិកតាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានអនុប្រធានបណ្ដាញយុវជនកម្ពុជាលោកសមូរីឲ្យដឹងថាក្រុមយុវជននិងនិស្សិតប្រមាណជិត 20នាក់ក្នុងនោះមួយក្រុមមកពីតំបន់អរ៉ាញ់ខេត្តកោះកុងក៏ចូលរួមពិធីបុណ្យដ៏មានសារៈសំខាន់នេះបំណងសិក្សាស្វែងយល់បន្ថែមពីសក្តានុពលព្រៃឡង់និងជីវភាពរស់នៅរបស់ពលរដ្ឋនៅតំបន់ព្រៃឡង់
លើពីនេះក៏ជាការបណ្ដុះស្មារតីអយុវជននិងមហាជនចេះស្រឡាញ់ព្រៃឈើកាន់តែខ្លាំងឡើងយើងឃើញថាឥឡូវរាជរដ្ឋាភិបាលក៏បង្ហាញអំពីឆន្ទៈក្នុងការបើកឱកាសទូលាយដល់សហគមន៍ដល់យុវជនក្នុងការចូលរួមការពារព្រៃឈើដែរអញ្ចឹងខ្ញុំគិតថាវាគឺជាឱកាសមួយដែលយើងផ្ញើសារដល់រដ្ឋាភិបាលថាក្នុងនាមយើងជាប្រជាពលរដ្ឋយើងប្រាជ្ញាចិត្តក្នុងការចូលរួមចំណែកការពារព្រៃឡង់ព្រៃឈើសមាជិកបណ្ដាញប្រសង់ឯករាជ្យដើម
ដើម្បីបង្ហាញឲ្យរាជរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលរួមគ្នាជួយទប់ស្កាត់បទល្មើសព្រៃឡង់និងរកមធ្យោបាយអភិរក្សបន្ថែមឲ្យមានប្រសិទ្ធភាព ព្រះអង្គមានធរៈនៃការបន្តថាវិធីបុណ្យនេះដើម្បីឧទ្ទិសកុសលដល់បុព្វការីជនដែលបន្សល់ទុកធនធានធម្មជាតិមានតម្លៃនិងបង្ហាញឲ្យសាធារណជនយល់ពីគុណតម្លៃការពារធនធានព្រៃឈើយើងចូលរួមការពារពលហើយសូមបរិបាថាអង្គញាមួយចំនួនល្មមនឹងចាយនឹងការកាប់បំផ្លាញព្រៃឈើហើយក៏ដូចជាប្រជាពលរដ្ឋដែលមកពីចំណាក់ស្រុកដែលកាប់បំផ្លាញព្រៃឈើហ្នឹងសូមបន្តថាឈប់បន្តកាប់បំផ្លាញព្រៃឈើទៀតទៅនេះអ្វីជាអ្វីដែលស្មោះចង់បាន
ក៏ប៉ុន្តែសកម្មភាពកັບឈើមានតម្លៃនិងកັບឈើរៀនយកដីធ្វើអាជីវកម្មនៅតែបន្តកើតមានដដែលខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទលោកនាងជាទីមេត្រីនៅខេត្តប្រសេនុអនុវិញប្រជាពលរដ្ឋរាប់រយគ្រួសាររស់នៅបរិវេណដីអនុក្រឹតរដ្ឋហាមឃាត់នៅតំបន់រដ្ឋសារប្រភពទឹកស្អាតក្បាលឆាយស្ថិតនៅក្នុងសង្កាត់លេខ1បានសាទរចំពោះការសម្រេចរបស់ប្រមុខរដ្ឋាភិបាលនិងរដ្ឋបាលខេត្តនេះដែលបានបែងចែកដី
ង្គមស៊ីវិលក៏ស្វាគមន៍ចំពោះការបែងចែកដីជូនប្រជាពលរដ្ឋឲ្យទាន់ពេលវេលាបន្ទាប់ពីលំនៅឋានរបស់ពួកគាត់ខ្លះត្រូវបានអាជ្ញាធរមូលដ្ឋាននេះប្រើកម្លាំងប្រដាប់អាវុធបង្ខំឲ្យរុះរើនិងឈូសឆាយកម្ទេចចោលគ្នាពេលកន្លងមកបានលោករនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះទៀតនៅព្រឹកស្អែកបានលោករនាងជាទីមេត្រីលោករនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាផ្ដោតអំពីការសង្គមស៊ីវិលព្រួយបារម្ភពីការបាត់បង់ប្រៃឈើធម្មជាតិនៅលើកោះរុងខេត្តព្រះសីហនុបើរដ្ឋបាលខេត្តនេះមិនទប់ស្កាត់ឲ្យបានទាន់ពេលវេលារបរមុខរបរចម្លាក់ស្បែកកំពុងជួយជ្រោមជ្រែងជីវភាពគ្រួសារផងនិងជួយលើកស្ទួយដល់ព្រលឹងនៃវប្បធម៌ខ្មែរផងចា៎ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅក្តីរាយការណ៍ពីស្ដាលោកនាងជាទីមេត្រីចានលោកនាងជាទីមេត្រីអ្នកខ្លលមើលការអភិវឌ្ឍសង្គមនិងភៀវទេសចរព្រួយបារម្ភខ្លាចព្រៃឈើធម្មជាតិទៅលើសង្កាត់កោះរុងត្រូវរលីហិនហោចនៅក្នុងពេលដ៏ខ្លីខាងមុខនេះគឺដោយសារតែកំពុងរងការកាប់បំផ្លាញរៀនយកដីធ្វើកម្មសិទ្ធិផ្ទាល់ខ្លួនពីសំណាក់ឈ្មួញនិងមន្ត្រីមានអំណាចចាពួកគេរិះគន់ថារដ្ឋបាលខេត្តព្រះសីហនុជាពិសេសគឺមន្ត្រីរដ្ឋបាលព្រៃឈើនិងមន្ត្រីមន្ទីរបរិស្ថានពុំមានវិធានការទប់ស្កាត់ចាលោកដែរនយោជារីកាពុស្ដាជំវិញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលបានរិះគន់មន្ត្រីស្ថាប័នពាក់ព័ន្ធពិសេសរដ្ឋបាលខេត្តព្រះសីហនុដែលទុកបណ្ដោយឲ្យមានសកម្មភាពប្រើម៉ាស៊ីនត្រង់សនើឬរណាយន្តការផ្ដួលរំលំដើមឈើធំធំនៅតាមតំបន់ខ្លះនៃសង្កាត់កោះរុងមានវិសាលភាពធ្ងន់ធ្ងរពួកគេព្រួយបារម្ភខ្លាចព្រៃឈើធម្មជាតិដែលដុះជុំជិតនឹងមានដើមធំធំនៅលើកោះរុងត្រូវបំផ្លាញក្នុងពេលដ៏ខ្លីខាងមុខព្រោះរដ្ឋបាលខេត្តព្រះសីហនុពិសេសមន្ត្រីរដ្ឋបាលព្រៃឈើនិងមន្ត្រីមន្ទីរបរិស្ថានជាដើមហាក់មិនរវល់អើពើឬគ្មានវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទេម
มนตรีสังคมซีเวลดังพิวติชอบมวยจำนวนบางแห่งตุสนะประหะประหารคณิธากาปรารณายนหรือมาซินตรองเสนอดำใบพดุลรุมลมตามเชื่อทมทมหรือตามดำบอลคละในเลือกกะร่องเมียนตีตังในจวบจรมอเจ้าสังกัดกะร่องลูกอวงนึกหนึ่งมนตรีมันตีเปียปอนประจำการในเลือกสังกัดกะร่องในขนมปนมันคายกันลองมองในตุ่มนองจีอาจเมียนกาคุบคืบจีและคณะประปอนรูเวียงในเลือกปีกรอยสกามาเพียบกาเรียนใดปรีหรือชมวยจีมวยมนตรีจุ่มเนียนตามสถาบันเปียปอนมวยจำนวน หนึ่งอาญาทัวมูลธานสังกัดกะร่องเจตโนใจทอลประยอยไอคเดียเตวินเตโมเนสสำรับสำรวมสมาคมอาทอกประจำแคดเปรเซียนุเนสไรเจียบสุเทรีได้บานโจเตอร์ปินเนตตอลเนลือกะร่องไฮจตัวบานปวดเมียนจุ่มวิสกามาเพียบกาเรียนไดเปรย์ทอมาเจียนเนลือกะร่องปีสำนักชมวยหนึ่งมนตรีเมียนอำนาจมวยจำนวนบานอาอ่างค่ะชมวยหรือบกุลเมียนบนสะทมทมคลักน้องจูรัฐาพิบาลบานจูลกามากอไอโจจะกาเรียนไดเปรย์เมียนตามเชื่อทมทมเนลือตามดับบอลคลักในสังกัดกะร่องเมียนภูมิตามสไฟหนึ่งภูมิศอก
ពីសេសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយចែងបတ်បញ្ជាក្តៅទប់ស្កាត់សកម្មភាពការពារដីព្រៃធម្មជាតិមានដើមឈើធំធំនៅលើកោះរងឲ្យបានទាន់ពេលវេលាព្រោះសពថ្ងៃនេះរដ្ឋបាលខេត្តព្រះសីហនុហាក់គ្មានលទ្ធភាពទប់ស្កាត់ទេ អ្នកខ្លោបើសង្គមរូបនេះរីគុណថាកន្លងមករដ្ឋបាលខេត្តព្រះសីហនុពិសេសមន្ត្រីរដ្ឋបាលព្រៃឈើតែបានដាក់ពាក្យបណ្ដឹងប្តឹងពលរដ្ឋក្រីក្រដែលចូលទៅកាប់រៀនដីព្រៃដើម្បីធ្វើជំរកនិងរៀនដីកសិកម្មលើដីព្រៃសាធារណៈតែជួយទៅកាន់តុលាការហើយត្រូវបានតុលាការផ្ដន់ទោសដាក់ពន្ធនាគារមួយចំនួន ប៉ុន្តែសម្រាប់មន្ត្រីមានអំណាចនឹងឈ្មោះមានទ្រព្យដែលបានជួលកម្មកោឲ្យចូលទៅកាប់រៀនដីគម្របព្រៃឈើឆ្នាំ2002និងដីព្រៃធម្មជាតិមានដើមឈើធំធំនៅលើកោះរងជាដើមមន្ត្រីបានរដ្ឋបាលព្រៃឈើខេត្តព្រះសីហនុចេញមុខទប់ស្កាត់ឬក៏ប្តឹងអ្នកប្រព្រឹត្តបទល្មើសទៅកាន់តុលាការនោះទេ អ្នកស្រីសុធារីទទួលដល់រដ្ឋបាលខេត្តព្រះសីហនុពិសេសមន្ត្រីរដ្ឋបាលព្រៃឈើខេត្តនេះគូពិចារណារាល់ទង្វើនិងសកម្មភាពរបស់ខ្លួនដែលបានអនុវត្តច្បាប់កន្លងទៅនេះថាតើបានអនុវត្តស្មើភាពគ្នាឬមន្ត្រីមានអំណាចឈ្មោះមានទ្រព្យនិងពលរដ្ឋក្រីក្រឬយ៉ាងណា កាលពីថ្ងៃទី31ខែមករាឆ្នាំ2017កម្លាំងនគរបាលមន្ត្រីមន្ទីរបរដ្ឋឋានតំណាងក្រុមហ៊ុនរយ៉ាក្រុបនិងមន្ត្រីជំនាញស្ថាប័នមួយចំនួនទៀតបានដើរល្បាតនៅតាមតំបន់ខ្លះនៃសង្កាត់កោះរុងហើយចាប់បានម៉ាស៊ីនត្រង់សនឺឬរណាយន្តចំនួន11គ្រឿងដែលត្រូវឈ្មោះជួលកម្មកោឲ្យចូលទៅកាប់រំលំដើមឈើនៅលើសង្កាត់កោះរុងដើម្បីរៀនយកដីធ្វើកម្មសិទ្ធិ តំណាងក្រុមហ៊ុនរយ៉ាក្រុបដែលទទួលបានដី3សេដ្ឋកិច្ចពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍវិស័យទេសចរណ៍និងបានវិនិយោគសង់សន្តាគារប្រណិតលំដាប់ផ្កាយ5នៅលើកោះរងជាដើមក៏បានព្រួយបារម្ភពីការបាត់បង់ព្រៃធម្មជាតិហើយបារម្ភខ្លាចទៅថ្ងៃអនាគតភ្ញៀវទេសចរពិសេសភ្ញៀវទេសចរអន្តរជាតិលែងចាប់អារម្មណ៍និងឈប់ចូលមកទស្សនានៅលើកោះរងតទៅទៀត តំណាងក្រុមហ៊ុនរយ៉ាក្រុបលោកឈុនប៊ុនថាដែលឃើញវិនាសកម្មនៃការកាប់បំផ្លាញព្រៃឈើនៅលើកោះរងមានវិសាលភាពធំធេងបានស្នើដល់អភិបាលខេត្តព្រះសីហនុលោកយុនមីននិងមន្ត្រីស្ថាប័នពាក់ព័ន្ធជួយទប់ស្កាត់សកម្មភាពកាប់រៀនដីព្រៃធម្មជាតិនៅលើសង្កាត់កោះរងឲ្យបានទាន់ពេលបើមិនដូច្នេះទេព្រៃឈើដែលនៅសេសសល់នៅលើកោះរងនឹងត្រូវបំផ្លាញអស់គ្មានសល់ក្នុងរយៈពេលដ៏ខ្លី នៅខាងខាងស្មារតកម្លាំងបាក់បឋមដើម្បីជួយស្ទុបស្កាត់ដំណងអាណាធិបតេយ្យក៏ដូចជាកាត់ព្រៃឈើយ៉ាងណាហើយអត់បាល់គាត់បានឯកទេសជាមួយខ្ញុំដើម្បីបឋមកម្លាំងឲ្យខ្ញុំតំណាងឲ្យក្រុមហ៊ុនរយ៉ាក្រុបធ្វើការលើកោះនឹងអនុញ្ញាតទៀតអញ្ចឹងត្រូវបឋមកម្លាំងខាងមន្ត្រីបឋមចូលប្រាំអ្នកដែរនាយកទីចាត់ការអន្តរវិស័យសាលាខេត្តព្រះសីហនុលោកនួនប៊ុនធុលដែលបានចុះទៅប្រចាំការមើលការងារនៅលើកោះរងបានឆ្លៃ
ពលរដ្ឋបានកាប់រៀនដីព្រៃតែនៅលើចំណែកក្បាលដីដែលមន្ត្រីជំនាញក្រសួងរៀបចំដែនដីនិងមន្ត្រីពាក់ព័ន្ធចោះវាស់កាត់ឆ្វៀលដីជូនពលរដ្ឋទៅតាមគ្រួសារនីមួយៗតែប៉ុណ្ណោះ លោកអះអាងថាមិនមានសកម្មភាពកាប់រៀនដីព្រៃឈើដែលរដ្ឋាភិបាលត្រៀមបំរុងដាក់បញ្ចូលជាអូសានជាតិនោះទេ លោកនួនប៊ុនថុលបញ្ជាក់បន្ថែមថាដីព្រៃធម្មជាតិសាធារណៈរបស់រដ្ឋនៅលើសង្កាត់កោះរុងមិនមានការកាប់បំផ្លាញដោយសាធារណៈជនព្រួយបារម្ភឬចោទប្រកាន់នោះទេ
ទូជាបែបនេះក្តីលោកឈុនប៊ុនថាតំណាងឲ្យក្រុមហ៊ុនរាយាក្រុបដែលមានអ្នកឧកញ៉ាគិតមេងជាអគ្គនាយកបានអះអាងថាព្រៃឈើធម្មជាតិមានដោះដើមឈើធំធំពិតជាត្រូវបានឈ្មោះនឹងមន្ត្រីមានអំណាចខ្លះបានជួលកម្មកោឲ្យចូលទៅកាប់និងដុតរៀនដីធ្វើកម្មសិទ្ធិពិតមែន ដំណាងរូបនេះស្នើដល់ថ្នាក់ដឹកនាំថ្នាក់ជាតិនិងអាជ្ញាធរពាក់ព័ន្ធឲ្យចោះមកដល់មូលដ្ឋានសង្កាត់កោះរុងដើម្បីពិនិត្យឲ្យឃើញទិដ្ឋភាពពិតជាក់ស្ដែងគឺមូលដ្ឋាននឹងបញ្ជាក់ទៅលើចៅសង្កាត់កោះរុងតែម្ដងនឹងជួយសបស្រាយដល់ជីវរដ្ឋរួមជីវរដ្ឋដែលរស់នៅលើកោះនោះហើយដែលត្រូវតែការពារព្រៃឈើធម្មជាតិរបស់យើងដើម្បីជាទីយុទ្ធសាស្ត្រអត់មកលើកោះឲ្យសមនឹងជាគាត់ថាកោះឋានសួគ៌កោះឋ
ដែលមានការកាប់រៀនដីព្រៃនៅតាមតំបន់ខ្លះនៅលើកោះរុងបានកើតមានស្រាប់ពេលដែលមន្ត្រីជំនាញក្រសួងដែនដីនិងមន្ត្រីជំនាញសថាប័នដទៃទៀតមានរដ្ឋបាលខេត្តព្រះសីហនុជាដើមបានចោះវាស់កាត់ឆ្វៀលកំណត់ក្បាលដីជូនប្រជាពលរដ្ឋរស់នៅតំបន់នេះដើម្បីឈានដល់មានសិទ្ធិកាន់កាប់ដីស្របច្បាប់ លោកយុនមានព្រមមានថាបើមានសកម្មភាពកាប់រៀនដីព្រៃមានដោះដើមឈើធំៗដែលជាដីព្រៃសាធារណៈរបស់រដ្ឋបំរុងដាក់ចូលជាឈានជាតិកោះរុងដោយការចោទប្រកាន់មែននោះវាជាទង្វើខុសច្បាប់ហើយអ្នកជាប់ពាក់ព័ន្ធឬអ្នកនៅពីក្រោយការជួលកម្មករឲ្យចូលទៅកាប់រៀនដីព្រៃធម្មជាតិនៅលើកោះរុងត្រូវបញ្ឈប់សកម្មភាពនេះជីបន្ទាន់ ចំណែកអភិបាលក្រុងព្រះសីហនុលោកអ៊ីសុកលេងបានទទួលស្គាល់ថាពិតជាមានសកម្មភាពកាប់រៀនដីព្រៃឈើនៅតាមតំបន់ខ្លះនៅលើកោះរុងនៅក្នុងអំឡុងពេលមន្ត្រីជំនាញចោះវាស់កំណត់ក្បាលដីជូនពលរដ្ឋឈានដល់ការកាប់ដីស្របច្បាប់ពិតមែនមន្ត្រីរូបនេះក៏ព្រួយបារម្ភពីការបាត់បង់ព្រៃឈើធម្មជាតិដែលត្រូវឈ្មួញនិងមន្ត្រីមានមហិច្ឆតាលំមោបមួយចំនួនបានជួលកម្មករឲ្យចូលទៅកាប់ព្រៃឈើទន្ទ្រានយកដីធ្វើកម្មសិទ្ធិនៅ
ยิงเมียนปอดเมียนเรื่องการเมาส์ทำเมียนการกรรมจังหวะเรื่องจอดเตอร์แต่เพื่อเรื่องจอดเตอร์คือทางพิธีการกรรมนั้นเรื่องสบายได้ที่ผมบอกยืนก่อนสลังเนี่ยในเรื่องที่อัศลังจะพร้อมชี้ได้นะกับเตยได้ยิงกฎหมายยืนเรียนแต่ตุ๊บสกัดออกเลยเพียบแต่ป้อนการกรรมนั้นเขายังเรียนการจูนสั่งนวมของเรื่องของเรื่องเราได้เรียนการ การปิดไงปีดับปรามไข่กัญญาชนามปีปอนต์ตับประมุยเรรัฐพิบาลกัมพูชีตามระยะกระทรวงปารทานบานสำไรบังการตำบอนกาเปียทอมเชียจำนวนใบบรรทายเตี้ยในไข่เปรเซียนุหนึ่งไข่เปรเวียเตอร์เรียบจอมดัจจีอุเชียนจีรวมเมียนอุเชียนจีกะฮรองตำบอนอาเพเรตึกซาบังเปรย์ตบไข่เปรเซียนุหนึ่งตำบอนไปแต่กระพรพนมทบายไข่เปรเวียเอาคลายจีอุเชียนจี จำละสมัยประชีสลับปะรบขมายเราอยู่ลงหมกหายเสด็จบัดบองจังฟรงได้ซาตายประชัยกับประชีสมัยจำเนิบบานเตะตีนารามมนุษย์จำนวนคร้อยเอาเงี้ยเติมปราบพระสัมเพระดอตต้อนสมัยหนุ่มวิ่งจากสับไงนี้เกิดสังเกตเคยจำละปะจำไหลจำละสมัยนึกเมียนเสร็จซาติดตัวตามระยะเนี่ยประกอบมกรบมดเพื่อเวลุชีวัตถุอนุสาวรีย์เอาเพียวเตสจอบอร์เต ในตามรมในจัดทานติดจอมือจำนวนในแคดซิมเรียบตามกรบบอจำละสมัยใครตะปีอาจโรคจำโนช่วยกดกุ้งขนมครัวซาคือวิอาจช่วยอย่าไปคลาบบานติดจะสมเจริญสนับสกเรกาหรือบอลโลกห้องเซาจุดอัมพีหรือไง จากโลนันเนียนคิติเมทรัยซาสำเร็จสันตเนียระบบไอกระชุนตรวจบานเก็บบัญชีจิตไม่เทียบกราบิบานสงับสงัดอ้อหรือมวยระยะหมกจากการลุยทอดสำเร็จสันตเนียตามตรวจทรัพย์ระบบบุคคลไอกระชุนให้ยกมกบัญชีจิตสาธารณะตรวจบานเกี่ยมือเคืองท่าชี้จมือสังคุ้มทำไมมวยเทียบได้เตรียมเตี้ยอเมียนกาต่อสายดับใบเอาไปเชื่อประรอดบานรู้เนื้อดอยสงับจัดนั่งเหมือนเมียนกาบารัมปีสวัสดิ์เพียบไอกระชุน ตากาลุยทอดสำเร็จสันตเนียไอกระชุนดอลพาวิบาเอาไปคลาดดอลสังคุ้มกัมพูชี
ចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់កិច្ចពិភាក្សាលើប្រធានបទនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនៅយប់ថ្ងៃសុក្រនេះចាប់ពីម៉ោង 7:00 កន្លះដល់ម៉ោង 8:00កន្លះយប់ម៉ោងនៅកម្ពុជាចាសសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់មន្ត្រីនាំពាក្យការិយាល័យអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសសហរដ្ឋអាមេរិកអ្នកស្រីអាណារីឈីអាឡែនបញ្ជាក់ថារដ្ឋបាលថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំពុំមានអំណាចផ្លូវច្បាប់លុបចោលបំណុលកម្ពុជាជាប់នោះទេលោកត្រាតែមានការសម្រេចពីរដ្ឋសភា អ្នកស្រីបន្តថាគិតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2016កម្ពុជាបានជំពាក់បំណុលសហរដ្ឋអាមេរិកទាំងការទាំងដើមសរុបជាង5រយលានដុល្លារអ្នកស្រីបន្តថាសហរដ្ឋអាមេរិកតែងតែលើកទឹកចិត្តឲ្យកម្ពុជាធ្វើការជាមួយខ្លួនដើម្បីស្វែងរកដំណោះស្រាយសមស្របចំពោះបញ្ហាបំណុលនេះពោលគឺភ្លាមៗចាប់តាំងពីក្រោយពេលដែលមានកិច្ចចរចាក្លឹបប៉ារីសឆ្នាំ1996កាលសប្រាំមកម្ល៉េះ ប្រសាររបស់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបន្តជំរុញឲ្យអាមេរិកលុបចោលបំណុលចាស់ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជំទាវម្ដងឲ្យដឹងថាអ្នកជំនាញរបស់ភាគីទាំងសងខាងកំពុងពិនិត្យបញ្ជីសាមនិងហេតុផលនានាដែលពុំអាចបញ្ចូលទៅក្នុងបំណុលនេះបានព្រមទាំងការពិភាក្សាគ្នាដោយមានអំណះអំណាងរៀងៗខ្លួនប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលា
ទុកជាបានការជុំវិញការជុំវិញរឿងក្តីបេបកប្រឆាំងលោកសំរងស៊ីត្រូវបានមន្ត្រីជំនិតរបស់លោកហ៊ុនសែនប្តឹងដោយចោទប្រកាន់ថាមានបកប្រឆាំងរូបនេះបានបរហាគេលួចនយោបាយរំត្រីដោយចោទថាបានទិញទឹកចិត្តអ្នកក្រីក្រអចុចឡែក សកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់នៅខេត្តប៉ៃលិនត្រូវបានព្រះរាជអាជ្ញារងអមស្រាដំបងខេត្តក៏ហៅទៅបំភ្លឺពីបទបរហាគេប្រជាពលរដ្ឋសកម្មជនរូបនេះអះអាងថាបានរកឃើញភាពមិនប្រក្រតីអំពីជនជាតិវៀតណាមចំនួនជាង30នាក់ទៅចុះឈ្មោះបោះឆ្នោតនៅក្នុងខេត្តប៉ៃលិននិងបានប្តឹងទៅគណៈកម្មការជាតិចំការបោះឆ្នោតដើម្បីឲ្យលុបឈ្មោះពួកគេចេញពីបញ្ជីឈ្មោះបោះឆ្នោតកាលពីថ្ងៃទី10ខែមករាកន្លងទៅ ចารย์លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចารย์នាងខ្ញុំម៉ៃសុធានីនិងខ្ញុំបាទសេជបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទរី